ឥឡូវថ្ងៃនេះខ្ញុំមកប្រាប់បងប្អូនទាំងអស់គ្នាទោះបីអត់មានជាងក៏បងប្អូនទាំងអស់គ្នាអាចតឡើងដោយខ្លួនឯងក៏បានដែរសូម្បីតែយើងស្រីក៏អាចតឡើងបានដូចគ្នាចឹងចំពោះទូនេះអត់ប្រហែលទេបានន័យថាយើងតឡើងពីក្រុមហ៊ុនទៅហើយមកស្អាតយកទៅដល់គ្រាន់តែបងប្អូនទាំងអស់គ្នាភ្ជាប់ជាមួយប្រព័ន្ធទឹកជាមួយភ្លើងគឺដំណើរការបានហើយចឹងពាក់ព័ន្ធជាមួយនឹងការភ្ជាប់ប្រព័ន្ធទឹកយើងមានទុយោដែលបំបែកចេញពីទឹកស្អាតរបស់យើងឲ្យស្រាប់អញ្ចឹងយើងបើសិនជាបងប្អូនទាំងអស់គ្នាកន្លែងនេះត្រូវប្រើកែងយើងដាក់កែងមកដើម្បីភ្ជាប់ចូលទៅក្នុងទូអញ្ចឹងបងប្អូនទាំងអស់គ្នាហើយខ្ញុំគិតថាវាដូចជាអត់ពិបាកទេគ្រាន់តែភ្ជាប់ទឹកចូលព្រោះដោយសារខាងក្នុងយើងមានស៊ីទែនឲ្យមកតង់ហើយអញ្ចឹងវាមានអាកន្លែងរុនសម្រាប់ភ្ជាប់ជាមួយនឹងទុយោខាងក្រៅអញ្ចឹងពាក់ព័ន្ធជាមួយនឹងការភ្ជាប់ប្រព័ន្ធទឹកគឺវាអត់មានអីពិបាកទេគឺវាស្រួលស្រួលអញ្ចឹងឯងហើយមានបងប្អូនយើងក៏សួរថាបងទឹកមួយគីបហេតុអីក៏ចម្រាញ់ទឹកស្អាតបានតែ500លីត្របងពាក្យថាចម្រោះជាទឹកស្អាតគឺវាបំលែងជាទឹកកខ្វក់និងទឹកស្អាតអញ្ចឹងក្នុងមួយគីបទឹកយើងអាចជាមធ្យមអាចផលិតទឹកស្អាតបាន500លីត្រហើយសួរថា500លីត្រទៀតទៅណាអញ្ចឹង500លីត្រទៀតគឺវានឹងបំលែងចេញជាទឹកកខ្វក់ចេញតាមកំពង់ទុយោហ្នឹងអញ្ចឹងទឹកហ្នឹងបងប្អូនទាំងអស់គ្នាអាចប្រើដូចជាស្រោចផ្កាឬមួយក៏ត្រង់ទុកសម្រាប់ធ្វើអីផ្សេងក៏បានដែរកុំឲ្យតែយកតែញ៉ាំហើយអ្វីដែលសំខាន់ជាងការភ្ជាប់ប្រព័ន្ធទឹកគឺប្រព័ន្ធភ្លើងអញ្ចឹងទូនេះអ្វីដែលសំខាន់គឺប្រព័ន្ធភ្លើងបើសិនជាអត់មានភ្លើងក៏វាអត់អាចដំណើរការបានដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងការភ្ជាប់ប្រព័ន្ធភ្លើងក៏អត់មានអីពិបាកដែរយើងភ្ជាប់តែខ្សែភ្លើងមកយើងដាក់បើសិនជាយើងដាក់នៅខាង outdoor មានភ្លៀងមានអីយើងអាចប្រើបំពង់ដើម្បីការពារទឹកណាអញ្ចឹងយើងយកមកដល់យើងភ្ជាប់ជាមួយនឹងខ្សែភ្លើងចូលទៅក្នុងទូដំណើរការ auto វាអត់ពិបាកទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងទូនេះភាពងាយស្រួលរបស់វាវាស្រួលនឹងការរកប្រាក់ចំណូលពាក់ព័ន្ធជាមួយនឹងការតឡើងតឡើងខ្លួនឯងក៏វាអត់មានអីពិបាកសាំញ៉ាំដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំបារម្ភថាអូខ្លាចយកទៅដល់ទៅអត់ចេះតឡើងរករជាងតឡើងអត់បានគឺអត់បញ្ហាទេអញ្ចឹងសម្រាប់វីដេអូរបស់យើងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណ។